តារាសិចស៊ី5ដួងក្នុងសម័យយុគមាសនៃភាពយន្តខ្មែរភាពល្អប្រណិតនិងភាពស្រស់ឆើតឆាយរបស់តួស្រីក្នុងខ្សែភាពយន្តមានច្រើនបែបច្រើនទម្រង់ទាំងឈុតស្រគត់ស្រគំសុភាពរៀបសារនារីឆ្លាតវៃនារីគុណនិយមជាដើមហើយក្នុងនោះក៏មានតួសម្ដែងស្ត្រីខ្លះមានការនិយមខ្ពស់លើការបង្ហាញនូវភាពសិចស៊ីដែលជាផ្នែកមួយដ៏ទាក់ទាញត្បិតតែកាលពេលសម័យយុគមាសសង្គមខ្មែរនៅប្រកាន់ភ្ជាប់នូវក្រឹតក្រមខ្ពស់ក្នុងសង្គមគ្រួសារខ្មែរក៏ពិតមែនតែមានតារាភាពយន្តចំនួន5រូបបានបង្ហាញវត្តមានក្នុងខ្សែភាពយន្តដោយនិយមតែងខ្លួនឆើតឆាយបែបសិចស៊ីដែលត្រូវបានមហាទស្សនិកជនចាត់ទុកថាជាតារាសិចស៊ីប្រចាំប្រទេសក្នុងនោះរួមមានទី1លោកស្រីសាក់ស៊ីស្បោងទី2លោកស្រីសេងបតុមទី3លោកស្រីឈុនបូយ៉ានហៅម៉ារីយ៉ានទី4លោកស្រីភួងផាវីទី5លោកស្រីផលសុខារនីអ្នកទាំង5រូបនេះបានពុះហែកជញ្ជាំងប្រពៃណីដ៏តឹងរឹងរត់ឆ្លងកំផែងសង្គមដ៏ចង្អៀតចូលរួមលើឆាកអន្តរជាតិមិនចាញ់ប្រទេសជិតខាងយើងឡើយលោកអ្នកនាងមុខជាចាំមិនភ្លេចតារាសាក់ស៊ីស្បោងសម្ដែងភាពសិចស៊ីលុយឆាយមិនតិចរឿងនោះទេដូចជានៅក្នុងរឿងខ្លាញ់សខ្លាញ់ខ្មៅរឿងការកេតរឿងមរណៈមេដារឿងពុះកេងកងរឿងអប្សរានិងរឿងរស់ដោយសប្បាយជាដើមត្រង់ស្ដាប់ពុំអីកូនកុំមកនេះរំខានយើងដល់ខ្ញុំមិនចេះទៅឆុងកាហ្វេថ្វាយសោះខ្ញុំអត់ត្រូវការកាហ្វេប៉ុន្មានទេខ្ញុំគ្មានបំណងទៅស៊ីបាយកាចាននៅស៊ីអនុវិទទេអាយើចំណែកតារាភាពយន្តសេងបតុមវិញមហាជនមុខជាចាំមិនភ្លេចនៅឈុតឆាកសិចស៊ីក្នុងរឿងព្រះកំចាយទឹករឿងទៀវឯករឿងបំណុលឈាមឪពុករឿងមាយាស្ត្រីនិងរឿងព្រះមហាមុគលានជាដើមអ្នក
លោកស្រីម៉ារីយ៉ានវិញសម្ដែងឈុតឆាកសិកស៊ីជាច្រើនរឿងដែលមហាជននៅចងចាំមានរឿងព្រាត់ព្រោះអវ័យរឿងដាវបាក់ដងនេះរឿងដាវឆ្វេងស្ដាំរឿងទុកស្នាយជូនបងនឹងរឿងឆ្អឹងដៃឪពុកជាដើមណែចាំថាកូនស្រីជំរាបសួរលោកសេដ្ឋីទៅកូនឆាប់ឡើងចាជំរាបសួរលោកសេដ្ឋីប៉ិតមែនតែពីមានតូចតែចិត្តទទួលលោកដៃស្មោះដូច្នេះសុំលោកសេដ្ឋីក៏ប្រកែកប្រកាន់អីណាចំណែកខ្ញុំជាម្ដាយក៏សុំលោកកុំប្រកែកប្រកាន់ដែរណាហើយចំពោះការស្មាររបស់លោកទាំងប្រមាណនេះសូមលោកទុកចិត្តលើសម្ដីដ៏ស្មោះរបស់ខ្ញុំចាស់ប្តីខ្ញុំនិងខ្ញុំឲ្យតែចាំថាកូនស្រីខ្ញុំវាស្ម័គ្រចិត្តទទួលលោកជាប្តីខ្ញុំមានតថាអីណែខ្ញុំនិងប្តីខ្ញុំក៏មិនជំទាស់នឹងបំណងរបស់លោកដែរណែចាំថានៅស្ដាប់ដល់ណាទៀតមិនក៏មកចូលទៅក្នុងចាអ្នកម៉ាយអាយលោកស្រីភួងផាវីវិញមហាជនចាំមិនភ្លេចនៅឈុតដ៏សិកស៊ីក្នុងខ្សែភាពយន្តរឿងប្រម៉ាត់ប្រម៉ង់របស់ផលិតកម្មបាក់សីឋានសួរភាពយន្តប្រម៉ង់ប្រម៉ង់ជីវិតរបស់ទីសិតសម្រាប់សម្រាប់ខ្សែតំលៀងឡំគប់រសជាតិដើម្បីទុកជាបង្អែមចាក់ថោសម្រាប់អស់លោកអ្នកជាទស្សនិកជនជាមហារឿងតែមួយគត់ដែលលេចធ្លោដាច់ឆ្ងាយពីគេក្នុងបច្ចុប្បន្នភាពនេះគឺជាស្នាដៃទី1របស់មិត្តដូរ៉ាហែមយុវអ្នកដឹកនាំរឿងរបស់យើងសូមអរលោកអ្នកអញ្ជើញមកទស្សនាដោយមេត្រីទោះថាជារឿងល្អបាច់គេប្រចាំថ្ងៃនេះជាមហាខ្សែភាពយន្តពណ៌ធម្មជាតិស្រស់បំព្រងរួមប្រជុំដោយតារាប្រជាប្រិយដូចជាវិជ្ជរាដានីជាយុធានភូមិថាវីអោដុំផៃសុខារនីត្រង់ដឺលោកតូកុមារតុងទីនីសោរ៉ាដេតហ្គោរ៉ាម៉ាន់និងតារាដទៃទៀតជាច្រើនសួស្តីរឿងប្រម៉ាត់ប្រម៉ាត់បញ្ចាំងថ្ងៃនេះនៅរោងភាពយន្តប្រសាទពេជ្រទន្ទឹមនឹងនេះលោកស្រីផលសុខារនីធ្វើឲ្យមហាជននៅចងចាំមិនភ្លេចក្នុងឈុតឆាកដ៏សិចស៊ីរំជើបរំជួលក្នុងរឿងពេលដែលត្រូវយំរឿងកណ្ដឹង3000រឿងចម្រៀងឥតព្រៀងទុកនិងរឿងបុប្ផាអង្គរជាដើមចាំសើលោកចាំសើសូមជម្រាបថាភាពសិក្សារបស់តារាទាំង5ក្នុងសម័យយុគមាសមិនមែនជាការសិក្សាបង្ហាញផ្នែកណាមួយនៃរាងកាយឲ្យហួសព្រំដែនប្រពៃណីឬហួសទំនៀមស្ត្រីខ្មែរឡើយដោយការបង្ហាញនូវភាពសិក្សាក្នុងលក្ខណៈថ្លៃថ្នូរអូ
ឈឺខ្លាំងណាស់លោកអើយអាយ៉ូក្តៅណាស់លោកអើយក្តៅណាស់ក្តៅស្អុះណាស់ខ្ញុំចង់តែខ្ញុំចង់តែដោះអាវអស់ទេលោកអើយក្តៅក្តៅម្ល៉េះទេអូយក្តៅណាស់កំធើងចឹងអូយក្តៅស្អុះណាស់អូអូយក្តៅណាស់លោកអើយអូយក្តៅអីក៏ក្តៅម្ល៉េះទេលោកអើយអូយក្តៅស្អោណាស់អូយអូអីកុំអីណាស់ទេអូចាញ់ខ្ញុំមកខ្ញុំមកអាយអូយធ្វើអីទៅអូយព្រះជាម្ចាស់ឲ្យសូមព្រះអង្គជួយផងអើជួយមែនបន្តអរហង្សបន្តអរហង្សបន្តអរហង្សបន្តបន្តអូយអូយក្តៅណាស់លោកអើយខ្ញុំចង់ញ៉ាំស្រាអីម៉េះទេលោកអើយអានោះនឹងទេអូនណឺណោក្តៅណាស់ក្តៅស្អុះអីក្តៅយ៉ាងហ្នឹងទៅអូយក្តៅណាស់